chọc ngay và đại bàn mặc đập tê bồ ràn sấy máy nó cục đa các bạn này không được kể chẳng phải chẳng xe ấy một ngày thơ cá thơ tờ xong chơi được bằng tiền giờ cho họ bay sân một nhiều để đặt lên mà vào nhập ấy phải tắt một anh đẹp ba tập hồ con mua cực vẹo cái này đấy rồi là bay mà cực lời nhưng mà trong là bay cực lời chúng ta không rồi thì khách bạn đá là bay môn là môn phòng gì đâu mẹ ra mình đã ra mà đó là bằng bộ like cô lên tìm mua trong on time mà đang tìm mua gì phải kể qua đi đâu có qua đi cho vô tao video cho tao về tết luôn thọ tọt thấy mình rồi khơi mơ ta vừa rồi khơi ở bạch mơ rồi ôi biết đấy một ngày đó biết đấy đấy nhiên vậy nhà rong mày đấy để ban một ban đồng món rong ha làm thơ đây cho đi này rau chăm vú rồi nè chăm vú hay clean hết clean sao clean là bỏ về ta và clean nhưng mà cái không bay xanh đấy kìa sinh nhân phải vậy nó rồi mà này lời dân môn nâng tơ chỉ kể dân mau cho là khai tích và cho mà mơ là khai ở bóng bầu những con màu bị khai cái còn tai ban cho tô sana là khai bật nằm bó và ôi không ôn nè chụp chụp mình tên thọ tục mơ đầm phi cho năm cào nhá và cả nhà này còn thọt này plong là xa nè thằng nó kêu con à thọt xây cái đó một bao luôn mà thọt xây ghê thế thọt rương còn đắng này nè ui bóng ok nice chỉ xong vềอุปกรณ์เพลงโบราณហើយខាងក្រៅគឺរូបភាពនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រី37អង្គរូបต้องลังខាងលើឲ្យទស្សនាកន្លែងផ្សេងៗទៀតនេះផ្ទះប៉ាត់កម្រងនេះផ្ទះអីគេផ្ទះរោងឌឿងនេះផ្ទះរោងអត់ដឹងដែរផ្ទះរោងដោផ្ទះរោងរៀងอะไรហៅផ្ទះខ្មែរអូនេះលក្ខណៈផ្ទះខ្មែរយើង
đã tại câu đạp đá thứ sai trong cả cái này là dân cầm tung san nàyนี่เชื่อมันตบตัวตัวnhiều dân khiมันตบมันไอ้มันกระด้างเลยจะได้จึงเชื่อแต่เพิ่มไปเอาเพิ่มไปใบเอาข้างข้างใบดาวหรือไซข้างกลางโบดอยไซกระบอกสมองเต่เนี่ยไซกระดาษปนมาเต้ดาวซ่าอุทมเชียงก็ปีด้านกับทอนในกำไรเล็กนั้นเตะบรามอุเตะเป็นมุมมังเก่งก็เลยกระด้างกลางมาแต่เชื่อจงไปเตะประเภทนี้เตะประเภทนี้แค่ตัดเตะกันนี้ทำนะได้เราตายเรือสารวันได้จิตาบอกหมดเตนี่ท่านผู้บอกโก้สกัดกับโก้ครั้งบันบอกใครบันบอกผมเห็นเตะแต่นะใครผู้เตือนเลยเชื่อได้เนี่ยครูมาจะนู้นมานำสร้างมาโมแต่กันมาตับไปดินสอดหมดจ่อสมเงียบกันเลยนี่จะต้องบรานมวยตั้งกระเพาะโก้เต็มดินน้ำตากระเป๋าการระดับตาตรงนี้คือดับเบิลบังกับมันเป็นเวกาปีเป็นโน้ตอย่างโน้ตหลอกลายเนื้อมันตู้ไม่มาเอาเขาในชอบสลับหัวตักไปเป็นชนชาติเรียกคือตาเย็นเชื้อสารนี้เลยการมาหมุนตักเตะไปบรานมันตักเตะฉันก็เราตักมาทางมุจุนกับตักห้องตะกร้าสมเงียบหมดนี้นี่เชื่อมต่อกับในก้อนไส้เพราะก้อนไส้นั่นคือบทไว้ช่วยจังโจ้แต่สำคัญใช้จากการตับที่ปีตับปีนี่เชื่อมต่อกับในก้อนเปล่าเพราะก้อนพลาสติกขาวส่วนจังโจ้เพื่อควบไตปีตับในก้อนไส้ที่เป็นเต็มเนี่ยมันอะไรนี่จะเกี่ยวกับสองเราเดินไปยกตัวมันกับพระราชาพระราชาพิสิทธิ์สมัยนั้นที่นี่ก็จะทำสปอนทำวันนี้มันก็เราหกเกณฑ์ซะคนตายตัดใบจำใบขายใบง่ายไปทำรับตัวไปแต่นี่เนี่ยทำไปสั่งซับคนตายมาแล้วเลยสอดท่าตะมวยรูปเจ้ารูปล้าสอดตะมวยสังคมเจอพวกการเต้นที่ปีนี่จะเป็นร้านมวยได้กี่ใบได้ถึงน้องเต็มร้านนี้ใบได้ให้ใบมันใบได้การไปเจ้ากรรมไปดังเจ้าพร้อมกับเปรตของเราเปรตที่มวยยังลายมามันเหมือนกับโดยเป็นได้เป็นเพราะเราตามจับเจ้าโดยจะไปของสาขาสลับเต้นที่มวยทำไปการเป็นของการการเป็นเต้นทั้งหมดนี่จะเป็นหาเฉพาะการเตะใบคนตาเตะใบคนจะทำในสำหรับเจ้าโจ้การเต้นที่ปีสมเจอโอ้ตุ๊บเขาฉลาดเลยเจ้าคอยบ้านเจ้าคอยซึ่งทั้งคอยบ้านเราเจ้าบ้านเอาคนจำไปนะโชว์ที่เราเองก็เป็นจริงเราโชว์แต่นี่มันไปจำนวนเชียงเตติมวยตัดที่ซาซาในชาวปันใบร่างกายกัดไปซาซามาเราทางนี้แต่นี่มีอายุการมาร้อยสามสิบมวยช้ำแต่นี่ไม่ชอบแต่กระโจนตัวบอลมวยเตะอันนี้แต่กันตัวบอลเก็บปีหน้าเขาเนี่ยแต่นี่ซาซามาสำหรับเนี่ยบราซิลใช้บอลตามจับแต่เรื่องคะแนนเปิดใบเนี่ยเมื่อแพ้กับบอลสมัติแต่มาตั้งแต่เจริญสมัยจบเป็นเตะอันนี้เนี่ยบราปลาเปิดต้นได้ดีไรมันโดนในชั่วโมงกันแต่บ้านสิ่งใดจะตัวเตะที่ปีหรือเตะกระโจมนี่สำหรับเนี่ยบราซิลแต่ปนแต่นี่ในคราวปุตตะจะสร้างบุตรต้นเชียงพูดแค่ทำดีสำเร็จไปตามนี่ไปดีนี่คือเชียงดาพระหรือพิวเอาพระองค์เล่พระโรมวยปีใบบุญพระบรังพระบริกังมวย$1ปี$มวย$1ปี$เคยย้ายพระสวีออสเตรเลียอยู่นั่นพระตัวนี้บ้านนอกได้สาพนิวอยู่กับอันนั้นเต็มเนี่ยไตบันเทิงดำไปกับมาพิววันไหนแต่นี่สมบูรณ์พระ$บ่แต่มีพระมาส่งเงี้ยกันเลยปีชัวนี่ปลักมาสับจับปีมาเลยนี่เราดอมือซ้ายนี่นี่มาเลยมือซ้ายนี่ปลักนี่มาซาฟิวนี่ขมายเอานี่ฟิวบอลไตเอานี่บอลไตนั่นเป็นต่อการฝึกมาแต่ที่โดยเฉพาะปาเม็กซิโกโปโลยิฟิกันโบโดนีเซียแคนาดาอเมริกาเอาหน้าที่$5$5,000พระองค์เล่พระอุศนีพระตัวนี้บ้านเราโดยซาฟิวบอลไตเชนี่เอาเคยสักครั้งบอดแต่หาโซ่ใบแต่การนาคือเมนไปสลักใบสลักมวยไปใบกันนายมันดอกจังการดอกบัดดีดสเปนยังเมนมันสลักกับปีทันทีจังวะนะแกหาโดยเฉพาะเป็นจัดกิจต่างๆมาเยอะก็บัดแต่แกได้แกไม่เอาจะมาจ่ายได้สองเนี่ยกันนะมาปรับไม้สมัยนานก้มบางสนใจ
នេះជាកណ្ដាប់500រៀល100រៀលចាយបាន3ប្រទេសកម្ពុជាឡាវវៀតណាមអានេះគេកូនកំ3តើអ្នកកៅតាន់អ្នកកៅតាន់គឺចាប់ពីអាយុ70បានតាន់បើថាក្រោម70ទេអត់តាន់ទេនេះ200រៀល20រៀល1រៀលប្រាក់ចិននេះប្រាក់ថៃនេះប្រាក់ថៃចិនប្រាក់ខ្មែរយើងក្រៅចំនួននេះក្រៅចំនួនរូបភាពនៃកណ្ដាប់ប្រាក់នៅអាស៊ីអាគ្នេយ៍និងខ្មែរវៀតណាមឡាវថៃមីយ៉ាន់ម៉ាប្រ៊ីណេសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនការប្រមូលផ្ដុំកណ្ដាប់ប្រាក់នៅអាស៊ីអាគ្នេយ៍ទាំង10ប្រទេសកុសលការនៅអាមេរិកសេរីលង្កានៅអាស៊ីជាងការរៀបរាប់ពីកណ្ដាប់ប្រាក់សំគ្រប់ជើងទៅកាន់បន្ទប់ទី2និងផ្ទះទី2ផ្លែគោគេដាំដើមកូនដើម្បីយកផ្លែដល់ទុំទៅគេយកសម្លេងគោឆ្លប់ពុកខ្នើយនៅពេលដែលមុននឹងឆ្លប់ពុកខ្នើយគេទៅចូលនេះទៅទៅដាក់គោសម្លេងទៅកាលណាក្រប់គឺនេះជាសម្លេងគោដែលគ្មានក្រប់នេះជាប្រហែល5ជក់ហាន់ហើយគេលើប៉ិនស្ងួតមកបរៃចឹងហ្នឹងអ៊ំអាហ្នឹងពីមកងារក្នុងជាមួយនេះក៏កោនេះហាន់ជួហាន់5ពីខុសនេះសំងាយមកនេះនេះគឺឆាប់ដាក់កៅអៅពីមុនគេប្រហាត់ឥឡូវនេះគេប្រើបាលីនេះខុសគ្នានេះជាកៃស្រាប់បាយកតែកក់កតែនេះគឺដើម្បីបានកតែគេដាក់គក់ដាក់កៃមកគេដាក់ដាំកក់ទេមកមួយកាន់ទៅជាកតែសំខាន់ជួយមកខាងនេះទៀតនេះគឺជាស្គាល់អត់អស្កលេយេសូលរូយេស៊ូលរូស្គាល់អត់អស្កលេការទូផ្សេងខ្ញុំសម្រាប់ផលកម្មមួយគ្រូចឹងបាទចឹងហើយគេបន្តទីចាំចេញនេះជាតបបុរាណមួយដែលពីមុនមកគេដាក់រូបព្រះតែឥឡូវយើងមិនដាក់រូបព្រះទេយើងដាក់រូបបធរនឹងគួរការកោប្រខ្ញុំការបញ្ជា10ឆ្នាំកន្លងទៅតើនេះមានក្បួនបែបទៅតាមនៅអាស័យនៅទៅប្រាំងអញ្ចឹងមកពីប្រាំងបានសួរខ្ញុំថាតើនេះណាថតនឹងថាមានថតទេតើនេះគឺឈើមានតែឈើអត់មានថតមានអីទេលោកថាហ្នឹងស្ទើរឡើយទៅស្ទើរឡើយឈើទៅបានទូស្គាល់ថានៅខ្មែរធ្វើឈើបើនៅបារាំងនៅទីក្រុងវ៉ាសៃចិត្តទីក្រុងប៉ារីសនៅប្រទេសបារាំងគឺធ្វើពីថ្មម៉ាបចឹងវាខុសគ្នាតែមកដូចគ្នាមែនមើលដូចគ្នាបើគេនឹងមានកែយើងអត់មានណាបើគេថាដូចគ្នាប៉ុន្តែធ្វើពីថ្មម៉ាបយើងធ្វើពីឈើជាការរៀបរាប់របស់នោះស្លាស់សំក្រុមជើងទៅកាន់បន្ទប់ទី1វិញអូខេបាទកងកំពុងអត់ដើមមកនេះគឺជាកញ្ចក់ស្មោកមួយដែលនៅប្រទេសបារាំងប្រឆ្នាំ1907បារាំងចូលកាន់កាកខេត្តបាត់ដំបងនៅពេលដែលបារាំងចូលកាន់កាកខេត្តបាត់ដំបងបារាំងមានបានលក់នៅពេលដែលមានបានលក់តាបានទិញកញ្ចក់នេះទុកជាអនុស្សាវរីយ៍រហូតដល់សប្តាហ៍នេះកញ្ចក់នេះមានអាយុកាល119ឆ្នាំប្រពេលសាងសង់ផ្ទះទី1រួចនៅឆ្នាំ1907សាងសង់កាលណាធ្វើរួចគេតបតាំងផ្ទះទៅនេះដល់ខ្មែរតែធ្វើផ្ទះរួចទិញតុកពេញទូដូចខ្ញុំបង្ហាញមកអញ្ចឹងទូតុកក្បាច់កញ្ចក់ហើយក្បាលងឿអាហ្នឹងសិតតារួចផ្ទះហើយបានគេធ្វើអស់ហ្នឹងអញ្ចឹងចាំងាកមកនេះនេះគឺជាស្បែកពង្រូជាសត្វមួយដែលរស់នៅក្នុងព្រៃអាស្រ័យស្បែកអាជាចំណីពេលខាងនោះព្រៃល្មមអញ្ចឹងបានជាបែរតែប្រមមកខ្លួនដល់ព្រមមានចូលស្រីនៅក្នុងទូនេះមានឧបករណ៍ភ្លេង3ទ្ររនាតកេននេះជាសំណាក់ទេសស្ថាបនាដោយនិស្សិតនៃសាកលវិទ្យាល័យណាត់តននៅភ្នំពេញធ្វើឲ្យប្រកបអមចាប់ទៅនៅឆ្នាំ2022ក្រោយយើងខ្ញុំទទួលបានហើយក៏ថ្លែងមកគុណដល់គេដល់ពេលខ្ញុំមកយកខ្ញុំថានេះជាស្នាដៃនិស្សិតកម្ពុជាជាសិស្សនៃសាកលវិទ្យាល័យណាត់តននៅភ្នំពេញប្រកបឲ្យសំណាក់ទេសខ្មែរបារាំងយើងខ្ញុំ2ខ្នង1 2នេះជាសំណាក់ឆ្មាបានេះជាសត្វមួយដែលរស់នៅព្រៃវាមានស្លាបហើយពីដើមឈើមួយទៅដើមឈើមួយហើយនៅពេលយប់ព្រោះខ្ញុំធ្លាប់ជួបសត្វនេះមេខ្ញុំទៅសមរភូមិក5នៅឆ្នាំ1983គឺខ្ញុំទៅសមរភូមិក5នៅបួរតឡាស្វាផ្លូវទៅស្រុកកំរៀងណាផ្លូវទៅស្ពើលូនតែមកនេះកថានេះគឺរបៀបកប្រុកតែកប្រុកពណ៌ក្រហមអានេះពណ៌នេះឯងសត្វនេះគឺអត់មានអីហើទេវាដល់ឈើស៊ីផ្លែឈើជាអាហារនេះជាចំពោះអានីលនេះសត្វរីនេះកពីងដូងអានេះកណ្ដោបារាំងសំណងពោះកពើជើងក្រោមផ្សាយដើមនៅកពើកត្រនេះធំជាងបង្គួយប្លង់កាបង្កាយសត្វទាំងនេះសត្វទៅចូលសម្លេងគោលើកលែងដំណើរហើយនឹងប្លង់កាព្រោះដំណើរហើយប្លង់កាមានស្នូកកាលណាវាងាប់ទៅគេយកសត្វធ្វើមកអញ្ចឹងគេຕົកស្នូកអញ្ចឹងមើលស្នូកវាតើ
ហើយសត្វដទៃទៀតបើຕົកដោយដើកគ្មានអីមើលទេលួយអញ្ចឹងធ្វើម៉េចពេលងាត់ទៅវះពោះខ្មោចយកសាច់ចេញញ៉ាប់សលៃគោដេហាថ្ងៃនេះសួរប៉ុនខ្ញុំគេដាក់ធ្វើឥឡូវការរៀបរាប់របស់ខ្ញុំ ចូលមិនបានទុកបានយូរមែន វះពោះ វាពុំចេញអត់ហើយ យកវាចេញយកសាច់ចេ តែ ញ ស្បែកអីហ្នឹងនៅបានយូរអញ្ចឹង ចុះវានៅបានយូរនោះសួរអ្នកធ្វើ ជា10ឆ្នាំហើយ នេះក៏ពើមែនតើហ្នឹង ពេលវិញទៅចាំពេលទៅទាំងអស់ សិទ្ធិរបស់មែនតើទាំងអស់ គាត់ថាពេល មែនតើនឹងអត់តា យកទៅហាថ្ងៃហើយយក មែនតើ អាស្បែកវាហ្នឹងទុកបានយូរអមឯងមានចាក់អី អត់ខ្លាំងវា10 ចា ឆ្នាំ ក់ចាក់ វាប្រម ប៉ុន្តែវាអត់រុំរោមពេលកន្លងឡើង ហើយតែនេះចាប់ឡើងរុំរោមមួយយើងមានតែការពេលទេចឹងការរៀបរាប់នេះស្រាប់ណាស់សូមចូលជួប តូចទៅ ក្រោយចាំបន្តដល់ទៀតចាំ គួយទៅហើយ ចុកថ្ងៃបាទដែលបានមកដល់ផ្ទះបុរាណ បាត់សោទៅ ហើយស្រីខ្មែរនឹងគូដែរក្បាលដែរគូដែរគេចាំបាយយ៉ាងសេហើយមកថ្ងៃយើងធ្វើការធ្វើទៅសូមជឿបន្តទៀត នៅកូនសើមកក្រោយនៅនេះ តាមទេ អត់ចាំទេ កាលខ្ញុំរៀនទីអត់ទេ ខ្ញុំមិនរៀនទៅទៅសំបីទេ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn ចាំបាយចាំចាំបាយ Bây giờ lên cái cả
នេះសិតតែអ្នកបាទជិះក្រៃហោះនេះ Nha. Lên. Nha lên. Mùi lực con á. Rồi. Rồi sẽ cầm được luôn. Did you wait too long? Tell him that you love him, but he's already gone, darling. Did you make two wrongs? Know that daddy never made a right before, darling. You were never made to be the judge, darling. He never changed his way for me to budge, darling. It's feeling like a cold dark wind and the sun still behind the trees, yeah. She asked me if I had another minute and I ain't had the heart to leave, yeah. It's feeling like a cold dark wind and the sun still behind the trees, yeah. From the first moment I saw you, I knew I had to make you mine. Wanted to know everything about you. I didn't want to waste no time. What's something I can do for you, darling, that would make you smile? I'll bring you flowers, girl, enough to see for miles. Something's changed, baby, this I know. Summer rains turn to winter snow, but I promise you for sure, girl, my love is always yours. Something's changed, baby, this I know. Summer rains turn to winter snow, but I promise you for sure, girl, my love is always yours. I love your style.
เรายังชอบสำระในที่นี้มวยสันตุ้งทำไมvà nhằm tức nhằm phê chuyện nông chùm này tích tuổi và một đường tập lập từ thì tăng đa bình nhà lớn họ rộp tàu thì đấy và khăn cầm cả nhà con nước khen in vải con nước in vải nữa à bọc ồn khơi quạt nơi kháng cái hai quạt thông tao người y tế hai dương làm việc nhiều rồi mẹ nào bộ tao bay tay tê tay về đây đi đây nhà rồi mấy đá để ban chi kề ho cái ha luôn lươn sợi ở rập lơ mình tên nó bổng lươn đây nó phơi á men đấy cái gì vải chặt khang à mấy sân không thích mùi tiết này đây là ăn ba màu nơi nông sầm phơi cháu bàn ta cháu bàn con ơi đấy nó ngực nổ men cây nó cào chân chìa cho tới cào mới ăn bà
ចាំឯងពោលសឹកកាក់ចុះមួយបាត់ទៅអត់ច្រឡំដងរៃច្រឡំដងរៃគាត់ឡាហើយណា chưa vô bàn này bọn mong theo mặt thành lên bỏ cái việc cắt lại vào đây ทำไม